26របៀបប្រើរូបមន្តបូកដកគុណចៃប្រមាណវិធីបូកគឺយើងវាយសញ្ញាស្មើវាយឈ្មោះសែលដាក់សញ្ញាលេខបូកវាយឈ្មោះសែលរួចចុច Enter ឬធ្វើតាមវិធីម្យ៉ាងទៀតវាយសញ្ញាស្មើចុចលើសែលដែលត្រូវបូកដាក់សញ្ញាលេខបូកចុចនៅលើសែលមួយទៀតរួចចុច Enter ប្រមាណវិធីដកវាយសញ្ញាស្មើវាយឈ្មោះសែលដាក់សញ្ញាលេខដកវាយឈ្មោះសែលរួចចុច Enter ឬធ្វើតាមវិធីម្យ៉ាងទៀតវាយសញ្ញាស្មើចុចលើសែលដែលត្រូវដកដាក់សញ្ញាលេខដកចុចនៅលើសែលមួយទៀតរួចចុច Enter ប្រមាណវិធីគុណវាយសញ្ញាស្មើវាយឈ្មោះសែលដាក់សញ្ញាលេខគុណវាយឈ្មោះសែលឬចុច Enter ឬធ្វើតាមវិធីម្យ៉ាងទៀតវាយសញ្ញាស្មើចុចនៅលើសែលដែលត្រូវគុណដាក់សញ្ញាលេខគុណរួចចុចនៅលើសែលមួយទៀតរួចចុច Enter ប្រមាណវិធីចែកវាយសញ្ញាស្មើវាយឈ្មោះសែលដាក់សញ្ញាលេខចែកវាយឈ្មោះសែលរួចចុច Enter ឬធ្វើតាមវិធីម្យ៉ាងទៀតវាយសញ្ញាស្មើចុចនៅលើសែលដែលត្រូវចែកដាក់សញ្ញាចែករួចចុចនៅលើសែលមួយទៀតហើយចុច Enter ឧទាហរណ៍ថាយើងមានតារាងមួយដែលត្រូវបូកសរុបដូចខាងក្រោមទី1គឺយើងចុចនៅលើសែល E2 សរសេររូបមន្តបន្ទាប់មកចុច Enter ចុច Cell Drag and Drop រួចទាញទម្លាក់ចុះក្រោមដល់ Cell E15 នៅក្នុង Cell E16 សរសេររូបមន្តបូកសរុបយើងវាយស្មើសំបើកវងក្រចកបន្ទាប់មកយកម៉ៅទៅ Select លើ Cell E2 រួចអូសទាញចុះក្រោមដល់ E15 ហើយលែងម៉ៅបន្ទាប់មកចុច Enter ជាការស្រេច